ៅសតវត្សទី7មេដាលីយ៉ុងគឺជាពាក្យមួយដែលទំនងខ្លះចេញពីភាសាអ៊ីតាលីថាមេដាលីយ៉ូនីឬមកពីភាសាបារាំងថាមេដាយ៉ុងពាក្យនេះគេច្រើនហៅសំដៅទៅលើប្រភេទចម្លាក់ដែលមានរាងរង្វង់ហើយជាទូទៅគេមិនអាចកំណត់និយមន័យយ៉ាងណាឲ្យប្រកបនោះទេនៅក្នុងបរិបទអារ្យធម៌បុរាណពាក្យនេះគេអាចហៅសំដៅទៅដល់កាក់របស់ជនជាតិរ៉ូម៉ាំងត្បិតកាក់នោះមានរាងមូលឬរាងជារង្វង់ទោះបីជាយ៉ាងណាអ្នកស្រាវជ្រាវភាគច្រើនបានកំណត់និយមន័យមេដាលីយ៉ុងគឺជាប្រភេទចម្លាក់បុរាណរាងរង្វង់ធំៗ ដែលមានទំហំធំជាងកាក់របស់រ៉ូម៉ាំងចម្លាក់ដែលមានរាងជារង្វង់នៅសម័យបុរាណគេអាចមើលឃើញតាមរយៈសិល្បៈជាច្រើនរាប់បញ្ចូលទាំងសិល្បៈនៅអាស៊ីកណ្ដាលអាស៊ីខាងត្បូងនិងព្រមទាំងមាននៅអាស៊ីអាគ្នេយ៍ថែមទៀតផងជាឧទាហរណ៍ចម្លាក់រាងរង្វង់នេះបានលេចឡើងនៅក្នុងសិល្បៈខ្មែរនាសតវត្សទី7ជាពិសេសគឺគេបានរកឃើញនៅក្នុងសិល្បៈនៅតំបន់ប្រាសាទសំបូរព្រៃគុកនៅក្នុងអត្ថបទនេះយើងនឹងសាកល្បងពិចារណាថាតើចម្លាក់រាងរង្វង់ឬមេដាលីយ៉ុងដែលឃើញមាននៅសតវត្សទី7នេះមានប្រភពមកពីណាហើយមានលក្ខណៈបែបណាខ្លះនៅក្នុងសិល្បៈខ្មែរសតវត្សទី7ចម្លាក់រាងរង្វង់ឬមេដាលីយ៉ុងសិល្បករច្រើនឆ្លាក់នៅលើផ្តែរទ្វាររចនាបថសំបូរព្រៃគុកចម្លាក់ទាំងនោះភាគច្រើនគេឆ្លាក់នៅលើបន្ទាត់ធ្នូដែលមានរាងកោងហើយទំហំចម្លាក់រាងរង្វង់ទាំងនោះតែងតែមានទំហំតូចដែលមានឆ្លាក់រូបទេពជីលើសត្វផ្សេងផ្សេងឬឆ្លាក់រូបផ្សេងផ្សេងទៀតជាច្រើនទីហោផ្ដែរទ្វារជាច្រើនដែលគេបានរកឃើញនៅតំបន់ប្រាសាទសំបូរព្រៃគុកគេច្រើនឃើញចម្លាក់នៅក្នុងរង្វង់គឺជារូបព្រះឥន្ទ្រគង់នៅលើសត្វដំរីនិងអមដោយរូបទេពមរតជិះនៅលើសត្វសេះចម្លាក់ព្រះឥន្ទ្រអមដោយទេពមរតនេះគេយល់ថាជារូបតំណាងឲ្យអំណាចរបស់ព្រះរាជានិងកងទ័ពរបស់ទ្រង់ព្រោះតាមរយៈផុសតាងនៅសតវត្សទី7គេបានរៀបរាប់បង្ហាញថាព្រះមហាក្សត្រដែលជាស្ដេចនៅស្ថានមនុស្សគឺមានរាធានុភាពដោយព្រះឥន្ទ្រដែលជាស្ដេចនៅស្ថានសួគ៌ដែរក្រៅពីចម្លាក់រាងរង្វង់នៅលើផ្ដែរទ្វារនៅក្រុមប្រាសាទយីពន់សិល្បករបុរាណបានឆ្លាក់ចម្លាក់រាងរង្វង់រួមជាមួយរូបភាពផ្សេងៗនៅខាងក្នុងលើកំពែងខាងលិចរបស់ប្រាសាទដែលជាប្រភេទចម្លាក់រាងរង្វង់ឆ្លាក់នៅលើដីឥដ្ឋក្នុងនោះយើងសង្កេតឃើញថាចម្លាក់រាងរង្វង់ទាំងនោះគេធ្វើឡើងក្នុងទំហំធំធំឲ្យមានភាពស៊ីគ្នាជាមួយនឹងទំហំនៃកំពែងរបស់ប្រាសាទមិនតែប៉ុណ្ណោះចម្លាក់ទាំងនោះគេឆ្លាក់នៅខាងក្រៅផងនិងនៅខាងក្នុងផងដែលមានចម្លាក់មួយចំនួនគេឃើញត្រឹមតែរង្វង់ប៉ុណ្ណោះដោយមិនទាន់មានចម្លាក់រូបផ្សេងផ្សេងនៅខាងក្នុងឡើយនេះសបញ្ជាក់ឲ្យយើងបានដឹងថាចម្លាក់រាងរង្វង់នៅកំពែងខាងលិចនៃក្រុមប្រាសាទជីពន់នេះគឺពុំទាន់សាងសង់ឡើងរួចរាល់នៅឡើយទេចម្លាក់ទាំងនោះទៀតសោតគេពិបាកនឹងកំណត់ថាជាសាច់រឿងអ្វីឲ្យប្រកបនោះឡើយក្នុងនោះលោកស៊ីយ៉ុនសុភិរិទ្ធបានកត់សម្គាល់ចម្លាក់មានរូបតួអង្គស្វាកំពុងថ្វាយអ្វីមួយដល់តួអង្គស្រីថាជាឈុតមួយនៃរឿងរាមាយណៈត្រង់ឈុតមួយដែលហនុមានបានថ្វាយព្រះទម្រង់ទៅដល់ព្រះនាងសេដានៅក្នុងក្រុងលង្កាចម្លាក់មួយទៀតដែលមានរូបសត្វតោអាចជាឈុតបង្ហាញពីព្រះនាងទុគាត្បិតទ្រង់មានយានជំនិះជាសត្វតោក្រៅពីនេះមានចម្លាក់មួយទៀតមានភាពរលុបច្រើនតែគេនៅអាចមើលឃើញរូបក្បាលសត្វក្របីក៏អាចចាត់ទុកថារូបនោះជារូបព្រះនាងទុគីប្រយុទ្ធជាមួយនឹងបិសាចក្របីបញ្ហាដែលត្រូវលើកយកមកពិចារណានោះគឺថាតើ
ើចម្លាក់មេដាលីយ៉ុងនេះមានប្រភពមកពីណាដើម្បីអាចបកស្រាយត្រង់ចំណុចនេះបានយើងគួរគប្បីស្វែងយល់អំពីប្រភពដើមនៃចម្លាក់នេះជាមុនសិនជាទូទៅអ្នកស្រាវជ្រាវបានកំណត់ថាសិល្បៈមានរាងរង្វង់ឬមេដាលីយ៉ុងទំនងជាកើតឡើងដំបូងគេបង្អស់នៅក្នុងសិល្បៈរ៉ូម៉ាំងត្បិតនៅជំនាន់ស្ដេចអាឡិចសាន់កាន់កាប់ទឹកដីគេបានផលិតកាក់ជាច្រើនដែលមានរាងរង្វង់ហើយបានសាយភាយទៅកាន់តំបន់ជាច្រើននៃពិភពលោកឥទ្ធិពលនៃកាក់រាងរង្វង់ទំនងជាបានក្លាយទៅជាសិល្បៈមួយបែបដ៏ពេញនិយមនៅតាមបណ្ដាលប្រទេសដែលមានអារ្យធម៌ចាស់ៗជាច្រើនជាពិសេសគឺអាស៊ីកណ្ដាលនិងអាស៊ីខាងត្បូងឧទាហរណ៍នៅស្ថានីយ៍ Thia Tepe គេបានរកឃើញភ្នូសាក់សពអេសរជនដែលមានកប់របស់របរជាច្រើនមកជាមួយសពដែលក្នុងនោះមានខ្សែក្រវ៉ាត់មាសមួយមានចម្លាក់រាងរង្វង់ចំនួន9គ្រប់ចម្លាក់រាងរង្វង់ទាំងអស់សុទ្ធសឹងមានចម្លាក់ទេពស្រីមួយអង្គគង់នៅលើសត្វតោដែលអ្នកស្រាវជ្រាវសន្និដ្ឋានថាជាទេពស្រីនៅក្នុងជំនឿពែកបុរាណមានព្រះនាមថាណាណាហើយទេពស្រីនេះទៀតសោតគេតុបតែងសម្លៀកបំពាក់ដូចទៅនឹងទេពស្រីម្នាក់ឈ្មោះថាអាតេមីសក្នុងក្រុមទេពឌីនីសូសនៃជំនឿក្រិកបុរាណ